ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានស្តុកថ្មីមកគ្រឿងទៀតដែលទើបតែសម្អាតហើយជាប្រភេទ Hilux Vigo ឆ្នាំ2008បាទអូតូកាពីតាប្រើនៅម៉ាស៊ីនម៉ាស៊ូតជាប្រភេទរថយន្តឆ្វេងស៊ីនក្រុមហ៊ុនបាទដែលយើងទើបតែរៀបចំរួចរាល់បាទអញ្ចឹងបងប្អូនដែលមានតម្រូវការបាទចង់បាននៅប្រភេទ Hilux Vigo ឆ្នាំ2008អូតូកាពីតាម៉ាស៊ីនម៉ាស៊ូតបាទគឺខ្ញុំលក់ជូននៅក្នុងតម្លៃត្រឹមតែ28,000 ប៉ុណ្ណោះអញ្ចឹងបងប្អូនអាចតាក់ទងមកលើនេះបានបាទយើងមានសេវាកម្មទិញលក់បង់រំលោះបាទនឹងបាទកាត់បដូររថយន្តផងដែរអញ្ចឹងខ្ញុំសូមបង្ហាញនៅផ្នែកខាងក្រៅជូនបងប្អូនទស្សនាមជុំបាទផ្លាកលេខបាទគឺជន់ទៅផ្លាកលេខវែងហើយរួចជាស្រេចហើយសម្រាប់មកគ្រឿងនេះប្រើជាមួយនឹងម៉ាស៊ីនធំ3ចុចបាទគឺប្រើនៅម៉ាស៊ីនម៉ាស៊ូតហើយសម្រាប់ផ្នែកខាងក្នុងបាទមានបំពាក់ជាមួយនឹងពុកស្បែកស៊ីនបាទពុកនេះគឺពុកស៊ីនពីក្រុមហ៊ុនតែម្ដងបាទប្រើជាមួយនឹងប្រព័ន្ធអូតូកាពីតាមាន Formula ក្នុង DVD ហើយបាទគឺស្អាតមែនទែនសម្រាប់បងប្អូនដែលត្រូវការបាទចង់បានរថយន្តយោជោចកាបាទដឹកអីវ៉ាន់ឬមួយក៏ប្រើជាលក្ខណៈគ្រួសារបងប្អូនបាទគឺប្រើមួយដឹងមួយឯងបងប្អូនសម្រាប់ Hilux Vigo បាទគឺបងប្អូននិយមប្រើមែនទែនដោយសារប្រើធុនបាទទី2បាទគឺសន្សំសំចៃបាទប្រើនៅម៉ាស៊ីនម៉ាស៊ូតហើយយើងអាចប្រើប្រាស់បានគ្រប់ស្ថានភាពផ្លូវមិនថាបងប្អូនចូលចការដឹកអីវ៉ាន់ដើរកំសាន្តបាទគឺគ្រប់បាទគ្រប់ជម្រើសគ្រប់បាទហៅថាគ្រប់តម្រូវការតែម្ដងអញ្ចឹងសម្រាប់ផ្នែកខាងមុខបាទគឺខ្ញុំបាទចាប់ជូនបងប្អូនទស្សនាអញ្ចឹងបាទគឺអត់មានបុកអត់មានប៉ះទេបងប្អូនបាទក្លុកក្លៀតអីគេនៅស្អាតបាទទឹកថ្នាំមានបាញ់ឆ្លាស់ទៅលើសាច់ដែកបាទម៉ាស៊ីនប្រអប់លេខបាទគឺរត់ស្អាតមែនទែនចឹងបងប្អូនដែលមានចំណាប់អារម្មណ៍មកចង់បានជាមួយនឹងប្រភេទ Hilux Vigo ឆ្នាំ2008អូតូកាពីតាជាប្រភេទរថយន្តឆ្វេងស៊ីនមកគ្រឿងនេះបាទគឺខ្ញុំលក់ជូននៅក្នុងតម្លៃត្រឹមតែ 28,000 បងប្អូនពេញចិត្តចាប់អារម្មណ៍បាទអាចជួយតាក់ទងមកឲ្យលើនេះបានជាចុងក្រោយអរគុណគ្រប់លាជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា